លេងថ្មីមួយទៀតហើយ Hello សួស្តីអ្នកនរគ្នាជួបខ្ញុំទៀតហើយស្ដេច unboxing ហើយកាលនឹងដែរដូចដងអញ្ចឹងគឺយើងមក unboxing អញ្ចឹងកុំចាំយូរមកអូស្អីចេះអូអត់ដឹងអីគេទេអ្នកនរគ្នាមើលនេះគឺជាបាល់អត់ដឹងបាល់អីគេទេមានភ្លើងមានអីហ៎មើលខ្ញុំដឹងតែហ្នឹងអីគេដែរអញ្ចឹងចង់ដឹងមកចិត្តតិចមកមកមើលមួយខ្ញុំវ៉ាវអត់ដឹងអីបង ហើយបាល់អត់ដឹងបាល់អីគេទេអាហ្នឹងគឺមានកង់ចាក់មានអីនៅក្នុងអត់ដឹងថាវាប្រើបែបម៉េចលេងបែបម៉េចទេអញ្ចឹងយើងទៅធ្វើការ testing វាទាំងអស់គ្នាថាវាលេងបែបម៉េចកន្លែងហ្នឹងគឺគេមានកន្លែងសាកមួយនិងកន្លែងបើកភ្លើងវាមួយហើយកន្លែងសាកគឺឆាងសាកទូទៅធម្មតាយើងអាចសាកបានតែមិនមែនពួក Android ទេណាឥឡូវនេះគឺយើងចាប់ផ្ដើមបើកវាសាកមើលសិនថាវាដំណើរការបែបម៉េចចំម៉េចចឹងអេអូអាហ្នឹងចុចតែមួយខ្ញុំចុចលើជាប់អូចុយចាហ្នឹងថ្មតេឡេគេ អូអ្នកនរគ្នាភ្លេចប្រាប់វាទៀតអានេះគឺជាតេឡេបិទបើករបស់វាយើងចុចបើកគឺវាអាហ្នឹងវាវិលយើងអាហ្នឹងពេលយើងចង់បញ្ឈប់វាគឺយើងចុចបិទវាតែម្ដងទៅអញ្ចឹងយើងចាប់ផ្ដើមបើកវាអឺមិនចឹងអូចៃនៅក្នុងវីដេអូខ្ញុំឃើញគេតម្លាក់វាពីលើមកទៀតតែខ្ញុំមកតម្លាក់វាសាក់មើលតើវាដូចវាហោះអត់ហោះអូ បោះវាចុយអូជើញញ៉ៃលេងច្រើនហត់ហត់ចាប់វាអញ្ចឹង product ហ្នឹងគឺខ្ញុំ rate ឲ្យ6លើ10ព្រោះខ្ញុំដឹងថាវាលេងដើម្បីអីតែសូវសប្បាយទេអ្នកគ្នា rate ឲ្យប៉ុន្មានកុំភ្លេច comment នៅខាងក្រោមអូបោះថ្មីទៀតហើយទិញទៀតណាទិញទៀតទៀតទៀតសួស្តីដល់អ្នកគ្នាជួបខ្ញុំទៀតហើយដាច់ unboxing ហើយវីដេអូហ្នឹងដែរគឺយើងមក unboxing ទៀតហើយតោះមកកុំចាំយូរពេកយើងមកបើកមើលដល់អ្នកគ្នាមក អាហ្នឹងអឺជាប្រភេទ LED ភ្លើងអាភ្លើងញាក់តាមភ្លេងហ៎អូក្នុងហ្នឹងគេឲ្យពីរខ្ញុំ order មកតែមួយតែបើកមកមានពីរ នេះណែ ហេអូនេះលយនេះយើងអត់ដឹងថាវាដំណើរការអត់ទេដឹងថាភ្លឺឬក៏អត់ភ្លឺទេមានតែតេស្តបងប្អូនគ្នាតោះឥឡូវខ្ញុំបើកមើលក្នុងប្រអប់ហ្នឹងសិនតើវាមានអីខ្លះនៅក្នុងហ្នឹងអើប្រអប់ទី1របស់យើងអូនៅក្នុងនៅក្រៅប្រអប់គេដាក់ឲ្យយើងនេះកុំប៉ះទៅលើអាក្បាលរបស់វា ហើយខ្លាចមានបញ្ហាហ្នឹងឥឡូវយើងទទួលបានអាប្រអប់ហៅប្រអប់យើងទទួលបានណែ LED នេះមួយហើយមានតេឡេរបស់វាមួយគ្រាប់ហើយហ្នឹងខ្សែដុតភ្លើងរបស់វាអាហ្នឹងវាដូចតែគ្នាទេមើលទៅបើកអស់មើលអស់ចិត្តដល់នេះណែដូចតែគ្នាទេអាហ្នឹងមានដូចតែគ្នាដែរតោះយើងតោះឥឡូវយើងបានព្រីភ្លើងមកហើយយើងនឹងធ្វើការដោត អូអ្នកនរនេះត្រូវការក្បាលមួយទៀតនេះក្បាល USB មួយទៀតតោះឥឡូវយើងមានក្បាលដើម្បីដោតតជាមួយខ្សែវាហើយដោតហើយយើងភ្ជាប់ជាមួយនេះមកនេះកន្លែងដោតរបស់វាដូចរបស់វាគឺដូច Type C នេះណាយើងចាប់ផ្ដើមបើកតោះ1 2 3ជឹបអូអូញាក់ភ្លើងឥឡូវក្នុងហ្នឹងគឺគេមាន function របស់វាច្រើនមែនទែនវាមាន one music, two music ណែ A1 A2 A3 ឥឡូវខ្ញុំធ្វើការសាកវាទៅវាមានអីពិសេសជាងនឹងអត់ណែដូរភ្លើង music ទី2អូដូរភ្លើងទៀតទី3អូទី3ញាក់ A1 A2 អូអានេះមួយមួយ slow slow បែបអត់សូវឡើងអាហ្នឹងណែអានេះ romantic ហើយភ្លើង romantic ហ៎នេះអូច្រើនខ្លាំងមែនទែនណែភ្លើងវាដូរបានរហូតអាចតឡើងក៏បាននេះអូអ្នកគ្នាមើលមើលវាញាក់ដាំភ្លេងអាហ្នឹងវាមានបទចម្រៀងឲ្យដាក់នៅក្នុងបន្ទប់អែមមើលមើលដឹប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  Oh my God, bro. Oh, hell no, man. What the តើអាហ្នឹងវាអត់មានអីច្រើនទេវាតែប៉ុណ្្នឹងដែរ product ហ្នឹងគឺល្អខ្លាំងមែនទែនហើយតម្លៃរបស់វាគឺ7ដុល្លារតែប៉ុណ្ណោះបើអ្នកនរគ្នាចង់បានអ្នកនរគ្នាអាច chat ចូល page របស់ខ្ញុំបានខ្ញុំអាចជួយទិញឲ្យអ្នកនរគ្នាបានអញ្ចឹងសម្រាប់ product មួយហ្នឹងដែរគឺខ្ញុំ rate ឲ្យ9លើ10ព្រោះអីវាល្អខ្លាំងមែនទែនអ្នកនរគ្នា rate ឲ្យប៉ុន្មានកុំភ្លេច comment នៅខាងក្រោម។